តនន័យចុងក្រោយដែលត្រូវបានចេញផ្សាយដោយក្រសួងសុខាភិបាលឥណ្ឌាដែលថ្ងៃប្រហ័សសប្តាហ៍នេះបានបង្ហាញថាករណីឆ្លង COVID-19 សរុបនៅទូទាំងប្រទេសបានកើនដល់ជាង 3,853,900 ករណីហើយនេះបើតាមការចេញផ្សាយដែលសារព័ត៌មានស៊ិនហួរនៅរសៀលថ្ងៃប្រហ័សទី3ខែកញ្ញាឆ្នាំ2020ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាលឥណ្ឌាបានរកឃើញករណីឆ្លង COVID-19 ថ្មីថ្មីចំនួន 83,883 ករណីបន្ថែមទៀតដែលជាករណីកើនឡើងប្រចាំថ្ងៃខ្ពស់បំផុតនៅក្នុងប្រទេសអាស៊ីមួយនេះខណៈដែលអ្នកស្លាប់ថ្មីថ្មីចំនួន 1,043 អ្នកត្រូវបានរាយការណ៍នៅក្នុងរយៈពេល24ម៉ោងកន្លងទៅដូចគ្នាដែលនាំឲ្យចំនួនអ្នកស្លាប់សរុបបានកើនដល់ 67,376 អ្នកបើគិតពីសន្ទុះនៃការឆ្លងខាងលើនេះឥណ្ឌានិងវ៉ាដាច់ប្រទេសប្រេស៊ីលខ្លាចជាប្រទេសមានករណីឆ្លង COVID-19 លំដាប់លេខ2លើលោកក្នុងពេលតែប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះខណៈដែលសហរដ្ឋអាមេរិកកំពុងឈរលេខ1យ៉ាងរឹងមាំបច្ចុប្បន្ននេះនៅមានអ្នកជំងឺ COVID-19 សរុបចំនួន 815,538 អ្នកទៀតដែលកំពុងសម្រាប់ព្យាបាលនៅក្នុងប្រទេសឥណ្ឌាខណៈដែលអ្នកជំងឺចំនួន 2,977,492 អ្នកត្រូវបានជាសះស្បើយនិងអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យយោងតាមក្រុមប្រឹក្សាស្រាវជ្រាវវេជ្ជសាស្ត្រឥណ្ឌាហៅកាត់ថា ICMR បានឲ្យដឹងថាគិតត្រឹមថ្ងៃពុធសប្តាហ៍នេះប្រទេសឥណ្ឌាបានពិនិត្យសំណាក់រក COVID-19 លើមនុស្សចំនួនជាង 45.5 លានអ្នកនៅទូទាំងប្រទេសក្នុងនោះមានសំណាក់ពីមនុស្សចំនួនជាង 1.17 លានអ្នកត្រូវបានធ្វើតេស្តតែក្នុងមួយថ្ងៃពុទ្ធប៉ុណ្ណោះនេះជាលើកទី5ហើយដែលប្រទេសឥណ្ឌាបានពិនិត្យសំណាក់រក COVID-19 លើមនុស្សជាង 1 លានអ្នកក្នុងមួយថ្ងៃ